បាទគ្រប់ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះសូម review ដីលក់មកកន្លែងបងប្អូននៅលើផ្លូវបន្លាយ20ម៉ែត្របងប្អូនដីយើងនេះបងប្អូនដីយើងនេះផ្លូវចេញចូលធំបងប្អូននេះចេញចូលនៅកោះកដី3ឡូបងប្អូន3ឡូដីយើងនេះកោភ្លើងនេះឡូទី1ឡូទី2ឡូទី3បងប្អូន បាទ15ជម្រៅ20បងប្អូនមានភ្លើងស្រាប់មានប្រជាជនរស់នៅកុកកជុំវិញបងប្អូនសំណង់សាងសង់ព្រំព្រាតតម្លៃលក់ទុនទុនបងប្អូនតម្លៃឡុងធនាគារបងប្អូនចាប់អារម្មណ៍តាក់ទងក្រុមការងារយើងខ្ញុំបានទីតាំងដីនៅខាងក្រោយផ្សារបែកចានបងប្អូននៅក្បែរវត្តប្រអិនចុះពីផ្លូវធំមកប្រហែលជា150ម៉ែត្រទេនៅផ្លូវធំបងប្អូន បងប្អូនមានបំណងចង់ទិញធ្វើសិប្បកម្មឃ្លាំងឬក៏ផ្ទះស្នាក់នៅល្អបងប្អូនផ្លូវភ្លោះបន្លាយ20ម៉ែត្របងប្អូនផ្លូវមិនចាស់ជាង10ម៉ែត្រ3ប្លង់ជាប់គ្នាតែមួយតែម្ដងបងប្អូន15គុណ20បងប្អូនចាប់អារម្មណ៍តាក់ទងក្រុមការងារយើងខ្ញុំបានសម្រាប់ព័ត៌មានលម្អិតបន្ថែមដីនេះឡៃឡុងធនាគារបងប្អូនសូមបញ្ជាក់ម្ដងទៀតឡៃឡុងធនាគារតែម្ដង។